មកស្ទៀវជន់អស់វិញអូមកមកតែស្ទៀវໄວម៉េចស្ទៀវໄວម៉េចស្ទៀវໄວមកគេវាយក្រៅយើងវាយខ្នងមែនអត់ដៃត្រង់ដៃដៃត្រង់ដៃដៃត្រង់អើយនេះចេះ បងប្អូនអ្វីដែលគាត់កំពុងតែបរៀននេះគេហៅថាក្បាច់គុណបុរាណខ្មែរបងប្អូនដែលមានដូចជាក្បាច់ល្បុក្កតោឬមួយក៏យុទ្ធក្រមខអំពីហ្នឹងខ្ញុំមិនដឹងថាគាត់បរៀនមួយណាទេប៉ុន្តែដឹងថាពីរហ្នឹងគឺជាក្បាច់ដែលដ៏អស្ចារ្យបំផុតសម្រាប់ក្បាច់គុណបុរាណខ្មែរយើងដែលមានតាំងពីរាប់រយឆ្នាំមកហើយបងប្អូនហ្នឹងហើយហើយខ្ញុំឃើញបងប្រុសគឺគាត់ជាគំរូដ៏ល្អមែនទែនដែលគាត់ចេះក្បាច់គុណបុរាណខ្មែរហើយគាត់ចែករំលែកទៅក្មេងៗជំនាន់ក្រោយណា ទីពិតទៅការចែករំលែកក្បាច់គុណបុរាណខ្មែរនេះគឺមិនត្រឹមតែការពារខ្លួននោះទេ គឺយើងអាចទាំងទទួលបានសុខភាពល្អសុខភាពមាំមួនហើយជាពិសេសគឺឃ្លាតឆ្ងាយពីគ្រឿងញៀនបងប្អូនអញ្ចឹងអ្វីដែលគាត់កំពុងតែធ្វើនេះគឺចូលរួមជួយសង្គមខ្លាំងមែនទែនបងប្អូនគឺទី1គឺផ្ដល់សុខភាពទៅដល់ក្មេងៗជំនាន់ក្រោយទី2ធ្វើឲ្យខួរក្បាលរបស់គាត់ឆ្លាតបងប្អូនកាលណាដែលគាត់វៀងវៃក្នុងការហាត់គុណគឺធ្វើឲ្យខួរក្បាលរបស់គាត់ឆ្លាតតែម្ដងហើយទី3គឺគាត់ជៀសឆ្ងាយពីគ្រឿងញៀនទី4សំខាន់បំផុតគឺគាត់ការពារខ្លួនបានបងប្អូនត្រង់អញ្ចឹងកាលណាដែលគាត់ចេះក្បាច់គុណ1ទល់1ឬ1ទល់2ចូលគាត់អត់ចុះទេក្បាច់គុណបុរាណខ្មែរយើងគឺខ្លាំងណាស់អាច1ទល់5ក៏អត់ឈ្នះនឹងអ្នកដែលចេះពិតប្រាកដណាបងប្អូនអញ្ចឹងអ្វីគាត់កំពុងធ្វើនេះគឺល្អមែនទែនសម្រាប់សង្គមជាតិណាបងប្អូន នេះមើលគេយកដៃច្បាច់កនេះ ល្អមែនទែន ដៃនឹងដៃនឹងតួនេះក៏បានដែរសម័យយាសម័យយាឆាគាត់ណានេះឆាតុបតុបដៃគេយកចង់បាក់ដៃគេក៏បានបាក់ដៃគេដល់ពេលណាបាក់ដៃគេដល់ពេលណា អញ្ចឹងខ្ញុំជឿថាបើសិនជាប្រទេសកម្ពុជារបស់យើងមានអ្នកចេះក្បាច់គុណល្បុក្កតោឬមួយក៏ចេះគេហៅថាយុទ្ធក្រមខំនឹងដូចបងប្រុសត្រឹមតែ4 10នាក់គឺល្អមែនទែនអញ្ចឹងគឺគាត់អាចបង្រៀនទៅដល់ក្មេងៗជំនាន់ក្រោយឲ្យចេះពីក្បាច់ក្នុងការការពារខ្លួនបាទទោះយើងមិនមែនយកទៅដើម្បីតែប្រកួតប្រជែងជាមួយនរណាទេគឺយើងការពារខ្លួនរបស់យើងហើយដើម្បីសុខភាពពួកគាត់អញ្ចឹងកាលណាដែលគាត់ហាត់គុណនឹងយូរទៅគឺធ្វើឲ្យសុខភាពរបស់គាត់មាំមួនរាងកាយមាំមួនបញ្ញាក៏វាឆ្លាតវៃទៅតាមនឹងដែរហើយក៏ជៀសឆ្ងាយពីគ្រឿងញៀនដែរបងប្អូនអញ្ចឹងគឺសកម្មភាពរបស់គាត់នេះគឺជួយសង្គមបានច្រើនជួយសង្គមបានច្រើនជាពិសេសគឺជួយទៅដល់ក្មេងៗជំនាន់ក្រោយអញ្ចឹងបើសិនជាមានអ្នកដែលគាត់ចេះគួរតែបង្ហាត់បង្រៀនទៅដល់ក្មេងៗជំនាន់ក្រោយទៅ